ត្រៃលើកអធិន័យដោយតទៅ
ៃលើកបញ្ជាក់តាមលំដាប់ឋានៈនៃព្រះមេត្តាចាប់ភុកតើវាយ៉ាងណាកាលបានគ្រេជាប្រពន្ធប្តីតលៃក្រៃយូរថ្ងៃខែអើយចេះតែត្អូញត្អែប្រាប់ប្តីអើយបងអីគូអសូរស្រីចំណៃយាយផងតែទីអូនស្រីមិនសូវឃ្លែនមិនសូវស្រេកតែឃើញតែរឿងជួនចត់អើយខ្វាត់ហើយនឹងអីចេះខ្ជិលសុផ្លែតអែក្រំតែស្រីល្អបៃនូនល្អខិតឲ្យចិត្តបងមកជីវ៉ាបងរួមរស់នឹងអូនមួយជីវិតបើតាមតែបងគិតមិនក៏មានអូនជាផាក់រយាស្រីអីស្រីសោះអីពងងារមិនអូននាងមីកូនក្នុងស្ទីអូនដែលចាំបងមើលភារកិច្ចគឺបងជាប្តីការងារទាំងនេះសារខ្លួនមិនឲ្យមិនអូននាងធ្វើអ្វីអើយចុងមីអូនអើយបន្តែអូនត្រូវវិញមានការភ្យោគលើការបរិភោគកុំអោយខលហើយវិញប្រៃអីចំណៃណាជូចំណៃចតអើយហើយហើយត្រកងទឹកមាត់សម្រាប់ដល់ដៃអូនមានការភ្យោគលើការបរិភោគអណិតបត់ក្នុងស្័យអូនអីសាច់ញើជ័យស្រីអូនអីនាងសាខោជ័យតាមលំអានដើមដានវិច្បាប់ពុទ្ធដេកាតែតួ
េះចាប់មេត្តានៅលើលោកីជាគ្រូទេព្រាមនោះអិនព្រំមើលឃើញក្មេងអិនច្រឡំអីហើយមានពាក្យគេបត់វិល័យ5ខ្លីខ្លីទៅអុយតទេវេទី1គឺកាក់លលាក់ព្រៀបបាននឹងសក់ជាលក់ក្នុងទឹកកំពិលឡងហើយលើកឡើងកំពិលដងសល់តែក្រៃពីពីព្រៀបបានព្រេងអង្អថាយេតែដកនៅលើរូងចាំរៃយើងហើយគេចំណៃបែទី3ពេលអង្គលោកស្ដីដល់ដូចទឹកលៀងសាយចាយក៏ហមមិនព្រមព្រមមិនចន់ចំណងទេអស់លោកអ្នកហើយគេតណេះព្រះអង្គលោកបានបញ្ជាក់នៅពីផលនៃអីកូនជ័យបកម្មអីកះហាំងអង្គកសលមិនអាចដល់រួចរងជីវិតអីអើយទៀងកង់ជាដុំអើយតែមិនបានប្រកបដោយជួជួលមិនចង់មានក្បាលមិនចង់មានខ្លួនទេបញ្ញាសាខាបែក5ស្រៃអវៈយវៈនឹងក្បាលក្បៃសម្រាប់ក្នុងខណ្ឌមេត្តា5អើយលោកនិយាយក្រោយ35ថ្ងៃមកអើយចេះទៅលោកហែហែទៅថាឆ្លងទៅលេឆ្លងទៅលេមិនញីអីផុតឆ្លងសមុទ្រមិនញីដល់ត្រើយលុះដល់ថ្ងៃឈឺគេពោះហើយនាងក៏ស្រែកហៅប្តីប្រោះហើយកុំទៅឆ្ងាយខិតមកអើយចិត្តស្រីអើយហើយបាទហៅយាយមកមកអង្គុយចាំអបទីមកជិតវិលណា
អត់លោហាត់ហោភុកភុកជុកចំនៅផែនដីកំឡុងសែនហត់ហើយវេសំលេងស្នៅអស់ទៅហើយនេះលោកស៊ូយីមកដែលអង្គុយអបថាកូនខ្ញុំប្រុសឬមួយស្រីអើយលោកដៃសៀបអែលបត់អើយមកអពតឧបត្រេះត្រោះនៅក្បែរអាយកាញាតសណ្ដានជាទីមេត្រីថែអាសាភឹងសឹកដុតដៃដុតជើងស្បកស្ទើស្បកសាំងដាក់សិតនៅឆ្នាំងទុកឲ្យស្រីតាភៀទាំងងាយព្រឹកទុកឲ្យផឹកកុំឲ្យខូចតែសាយអើយចាំពីដើមអូនអត់ដឹងអីអឺមរេចបើប្រៃស្រីប្រាំងលេបមិនទាំងស្លាប់ហើយហើយលុងដល់3ថ្ងៃចាស់បរាណថាតលាក់សកានលើកកូនភឿសុខផ្លែតលើមវងដាក់ក្នុងរឿងស្អីជាប់ណៃហើយផ្លែកឲ្យគួនអីឯងគិតសម្លឹងណៃអីជាប់ស្អែរឿងហីជាតិជាមៀតណាស្រីហើយមាត់នឹងក៏មិនសំនេះចាប់បំពេកក៏អូនកណាលថ្ងៃយេលែងខ្មាំងអៀនអ្នកដេកសណ្ដានតាយីចិត្តជាមាតារបស់ថ្ងៃយើងអូនឈួនអ្នកគេងហើយ
ីណានឹងកូនស្រួលពិសេសផ្នែកផ្លូវចិត្តមេត្តីតាពោពេញក៏ឲ្យព្រំវិហីវិតាតណាមុតទីតាក្តីហើយតំណើជាតិជីអពុកសពថ្ងៃតត្រុកគ្មានទំនេរទេជើងដៃបីអីបាច់ថែអាសាកូនអើយលោកចិត្តឈួនឲ្យអពពៃអើយវិញវៃកុមារកុមារអីពុបបការីសំលៀកបំផាក់លោកកូនមកអោយខាងស័កអោយកូនចូលរៀនសាលារៀនសពមុខវិជ្ជាអោយបានប្រពៃមានតាំងពីអសលេខអាពួនគូនចាំរិយាស័កសត្រៈវិជ្ជាសាសត្រៈក្តីប្រុសឯងបានប្រភ័យកូនណៃកូនប្រុសពិសិដ្ឋអង្គវិជាណំឲ្យបានបិទ្ធអង្គវិជាជាគូនឹងមិនក្រក្រៃបើកូនមានសម្រាប់វិជាកូនទៅវ័យទីណាព្រោះអីវិជាជាអាហារបញ្ញាជាអាវុធយ៉ាងប្រភ័យយេសាយអើយហេយពេលកូនចេញដើរម៉ែគន់ដំណើរសពរូបរាមអូនអើយសំបណ្ណិតកែងមិនបានដូចចិត្តពុកបការីលូដល់កុំមិនពុំយរៃបើមានគេចូលស្ដីម្ដាយកូនរៀបមានប្ដីហើយThank you.
ខាងណាសេណាឆ្ងាយហើយ
ha
ឲ្យតែស៊ូគ្នាគាត់គាត់ហ្នឹងអានឹងគេ